ជំរាបសួរនាងខ្ញុំទេខេមរានាងខ្ញុំរស់នៅភ្នំពេញសង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញនាងខ្ញុំមានជំងឺដំបូងហ្នឹងគឺលើសឈាមអត់ថាលើសឈាមយើងប្រើថ្នាំពេទ្យដែរប៉ុន្តែដែលថាវាជាធ្វើទុកយើងញ៉ាំអីអញ្ចឹងវាអត់ទៅស្រួលខ្លួនអញ្ចឹងប៉ុន្តែក្រោយមកនាងខ្ញុំបានគេប្រាប់ថាប្រើផលិតផល Formic 3នាងខ្ញុំក៏ទិញយកមកប្រើមុនបងទៅសាក់ទេតែបាន2 3ដងទៅវាដូចស្រួលខ្លួនណាយើងមិនធ្វើទុកអីនាងខ្ញុំក៏ទៅទិញយកមកប្រើមកហើយមានអារម្មណ៍ថាវាស្រួលខ្លួនវាអត់មានពិបាកធ្វើទុកអីទៀតប៉ុន្តែថាពេលនេះខ្ញុំនៅតែប្រើអញ្ចឹងហើយប្រើអស់2ខ្លងតែដល់ពេលឥឡូវហ្នឹងនាងខ្ញុំប្រហែលថ្ងៃមុនហ្នឹងឈឺដោយថាឈឺជើងហ្នឹងស្ពឹកសងខាងហ្នឹងខ្ញុំភ័យថាឈឺជើងមិនអញ្ចឹងណាដល់ពេលខ្ញុំនាងខ្ញុំសាក់ប្រើទៀតប្រើជើងយើងហ្នឹងប្រើលាបគេប្រាប់ថាឲ្យលាបតែមួយថ្ងៃ3ទៅ4ដងនាងខ្ញុំលាបអញ្ចឹងហើយវាទៅឈឺដល់ហើយនាងខ្ញុំសាក់ប្រើលាបដល់ទៅ5ដងលាបតាមជើងហ្នឹងតាមសន្លាក់ហ្នឹងហើយនឹងកែងជើងហ្នឹងញីវាទៅហើយតាមស្លាក់កដៃអមពងកកញ្ចឹងកក្បាលពោះចកេះឥឡូវនាងខ្ញុំបានជាសះស្បើយបងជើងយើងហ្នឹងវាលែងវាស្រកម៉ាត់ឈឹងហ្មងចាគឺអើយអស់ប្រហែលជា2ខ្លងជា2ប្រអប់អត់ដល់1ខែទេមើលមកប្រអប់តែយើងប្រើឲ្យលឿនទៅ10ថ្ងៃចាមកប្រអប់10ថ្ងៃដាក់រៀងច្រើនច្រើនដែរណាពីព្រោះគេប្រាប់មកថាដាក់តិចតិចទេហើយមួយថ្ងៃទៅ3ដងទៅ4ដងបើយើងឈឺខ្លាំងតែនេះខ្ញុំដាក់លោកដល់ទៅ5ដងអញ្ចឹងបានជាដូចមកថាខ្ញុំអរណាស់ថាវាបានជាខ្ញុំដើមមានចង់រួចណាឡើងឈឺពីបាត់អង្គុយបាត់ជើងអត់កើតទេពេលឥឡូវបានជាឲ្យជង្គង់ហ្នឹងហើយលើសឈាមក៏មិនធូរទុយដែរនេះខ្ញុំតែនៅតែប្រើបតនបថយប្រើតែមួយថ្ងៃ2ដងទេឈប់ប្រើ5ដង4ដងហើយខ្ញុំប្រើមួយថ្ងៃតែ2ដងហើយលាបតិចតិចព្រោះយើងអត់មានធ្វើទុកអីផងអញ្ចឹងនាងខ្ញុំជឿជាក់លើ Formic 3នេះគឺពូកែណាស់ជាឱសថចានាងខ្ញុំសូមប្រាំផ្ញើទៅអ្នកដែលមានជំងឺដូចនាងខ្ញុំណាហើយក្រៅពីជំងឺហ្នឹងក៏ជាដែរឥឡូវនាងខ្ញុំនៅលើឈាមទី1គាត់មកទៀតឈឺសន្លាក់អញ្ចឹងណាតែឥឡូវជំងឺរឹសដូងបាតក៏ជាដែរឈឺលោះក្រិចតសៃឈឺអឺដោយថាសវាំងភ្នែកសលៀងតែពីកំណើតឬតែអឺឬដងច្រមុះហើយចុកពោះអឺគេងមិនលក់ stress ហ្នឹងក៏បាត់ដែរហ្នឹងបាយរៀបរាប់តែអឺញ៉ាំតែកើតជំងឺដូចចែនោះតែជឿជាក់ប៉ុណ្ណាហើយតាមផ្ញើគាត់ខ្ញុំជឿជាក់លើ 100% ហើយសុំផ្ដាំផ្ញើដល់បងប្អូនដែលមានជំងឺដូចនាងខ្ញុំសូមមកជឿចុះ